ប្តីរបស់ខ្ញុំគាត់យ៉ាងម៉េចហើយខានតាក់ទងគ្នាយូរហើយតើគាត់បានដឹងដំណឹងខ្ញុំចិត្តឆ្លងទន្លេអត់ណខ្ញុំគិតថាគាត់មិនអីទេមីងព្រោះឥឡូវមានបទឈប់បាញ់គ្នាហើយគាត់សុខសប្បាយទេមីងកុំបារម្ភអី បងខ្ញុំបានដំណឹងមួយចង់ប្រាប់បង គេបានប្រាប់ថាប្រពន្ធបងបានសម្រាកនៅមន្ទីរពេទ្យគាត់ជិតឆ្លងទន្លេបងពិតមែនអីបងអូប្រពន្ធខ្ញុំអើយមិនដឹងយ៉ាងម៉េចហើយណតើគាត់មានអ្នកជួយមើលថែអត់ទេហឹមមិនអីទេបងឥឡូវនេះមានបទឈប់បាញ់ហើយតើអញ្ចឹងបងឆ្លៀតទៅមើលប្រពន្ធបន្តិចទៅបង បាទអរគុណច្រើនហើយបង ដែលបានផ្ដល់ដំណឹងមួយនេះពិតជាល្អណាស់ចំពេលប្រទេសមានសន្តិភាពវិញ អូនបងមកដល់ហើយ អូនយ៉ាងម៉េចហើយ ហាក់បង អូនមិនអីទេឥឡូវបានបងមកទៀតអូនសប្បាយចិត្តណាស់ សន្តិភាពពិតជាមានតម្លៃខ្លាំងណាស់ដែលបានឲ្យរូបខ្ញុំមកមើលប្រពន្ធកូនរបស់ខ្ញុំ